ុំសុំនេះហើយយើងប្រែយើងពិបាកនឹងការស៊ីចាយនឹងបងប្អូនខ្ញុំបងប្អូនចាយមួយថ្ងៃ10000ដុល្លារគ្មានអណាហ៊ានបដៅខ្ញុំណែបើហ៊ានមកបដៅរឿងលុយចុយយាយអីណែអត់ហ៊ានសោះហ្មងហុកលែងចោលទៅឥឡូវលែងភ្លាមហងយក2ទៀតអត់ណែអញយក10ពោះអូយច្រើនមែនហ៎ខ្ញុំអត់ចិត្តអ្នកណាដាក់សម្ពាធមកលើខ្ញុំជីវិតដៃគាត់ស្រួលគាត់មិនហេតុដែរហ៊ានដាក់សម្ពាធទេចាមានតែគាត់ដាក់សម្ពាធឲ្យប្តីវិញមិនបាច់ទៅអូស្ត្រាលីទេឯងនៅមើលអញអត់ទៅដែរគឺញ៉ាំលើធ្វើការសោះអត់ធ្វើការសោះតែគេឡើយគេដកចិត្តបាត់តាមពីយូរទៅគាត់សុំឈប់ឡើយដកអត់ទៅដកដល់វិញបោះចោលអស់ខ្ជួរធ្វើបាបប្តីឯងខ្ញុំគ្នាឥឡូវទៅដាំជ័យក្រមមុខទៀតហ្នឹងស្រួលអង្គុយមើលហ្នឹងប្តីខ្ញុំរត់ចាញ់ក៏បានធ្វើដាំជ័យក្រមមែនទៅណាឆ្ងាយបងប្អូនមួយជុំគ្នាអស់ធ្វើដាំជ័យក្រមហ្នឹងអាហ្នឹងដាំស្វាយហ្មងឯងហៅតែជ័យក្រមជ័យក្រមវាសុទ្ធតែកតុយទៅហើយទៅហើយអូខွန်នៅថាទៅទៅជាមួយឆ្នាំសេងណែតហ្នឹងគាត់ថានិយាយត្រូវត្រូវអូនអចេខ្ញុំនឹងនិយាយទៅទស្សនៈផងខ្ញុំគឺខ្ញុំចង់ឲ្យស្ត្រីក្លាហានប្រឹងរកលុយដោយខ្លួនឯងទៅល្អប្រសើរក្នុងគ្រួសាររបស់យើងចាំប៉ុណ្ណាដែរឧទាហរណ៍ប្តីយើងមានជំងឺវះកាត់ដេកនៅលើគ្រែតើអ្នកណារង់ចាំយើងបើយើងអត់ចេះចាំតែប្តីហ្នឹងសម័យឥឡូវសង្គមឥឡូវនេះគឺត្រូវការស្ត្រីដែលក្លាហានមានភាពជឿជាក់លើខ្លួនឯងរកលុយដោយខ្លួនឯងគឺល្អខ្លាំងមែនទែនចា៎ធ្វើអ្វីនឹងហ៊ានសម្រេចចិត្តដោយខ្លួនឯងខ្ញុំមិនខ្វល់ខ្ញុំចង់ធ្វើអីមួយខ្ញុំអាកាត់ផឹងផឹងបានចឹងខ្ញុំត្រូវដើរលេងទៅរកសង្ឃាអីទៅអត់មានខ្វល់ពីហងហើយចឹងហ្នឹងអីចឹងថ្ងៃណាថ្ងៃបំបាក់ជើងទៅហងដាក់ហងពាត់មួយឆ្នេរហ្នឹងហើយអញមិនចិត្តតែឃើញបងហងពីការខ្ញុំដាក់ល្បងឆក់មុខតែបងប្អូនហងបាក់ពីត្រាក៏មានជើង3ចេះវាដើរដើរពេលបងប្អូនវាដើរដាក់យូរមកនេះមកដើរថាអត់ដើរទេតំណាងចែកចែកប្រទេសហ្នឹងហើយតំណាងចែកចែកនៅថៃបងដាក់មិនថាដើរមកតិចមិនបាច់ចូលទេមកជើងបាច់ចូលឲ្យដើរចូលមកតិចមកចែកពេលខ្លះមនុស្សយើងហ្នឹងធ្វើអីកុំក្បត់អារម្មណ៍ខ្លួនឯងយើងធ្វើតាមបេះដូងខ្លួនឯងចា៎អើមានទិសដៅយើងយើងផ្គត់តគេពេកពេលខ្លះមនុស្សយើងខ្ញុំខ្លោះស្រឡាញ់គេបងប្អូនណាមានវិភាគធ្វើអីគេថាផ្គត់តគេទេខ្លួនយើងមិនចឹងតែយើងធ្វើឲ្យគេនឹងពេញចិត្តអើហើយខ្លួនឯងអាចតែខ្លួនពិតនឹងថាចឹងយើងធ្វើដើម្បីអីបើខ្លួនយើងយើងមិនចង់ផងណាចាប់ពួកខ្ញុំឆ្នាំខ្ញុំអាចសុខភាពបានទេខ្ញុំអត់កើតចឹងហងអត់ចេះថ្ងៃខ្ញុំចាប់យកមកលើខ្ញុំចេះត្រគេខ្ញុំជំទាវតាមបយូរហីបងប្អូនតែខ្ញុំអត់ចាចាពួកខ្ញុំអត់ចិត្តចរិតខ្ញុំតែគាត់ហត់នឹងជំទឹកតិចនេះលក់លេនឹងតិចខ្ញុំអត់ខ្វល់ចិត្តយកលេលក់ទេខ្ញុំសប្បាយចូលអត់ខ្វល់ចាដោយហើយយើងពេលខ្លះយើងរស់នៅដែលមានសម្ពាធពិបាកណាស់បងប្អូនខ្ញុំជឿជាក់ខ្លះស្ត្រីខ្លះគាត់ទិញអីបានក៏ដូចទិញប្តីក៏មានដែរខ្ញុំគាត់ជួបច្រើនអ្នកចាអញ្ចឹងខ្ញុំមិនដឹងគាត់វិញតាថាអូនណាអូនបងបយូរណាយើងត្រូវគិតឡើងវិញណាគិតសាដានយើងខំរត់លុយដល់ខ្លួនឯងចាថ្លៃធ្នូណាបងប្អូនចាយើងចង់ទិញអីមួយបងខ្ញុំមានលុយដែរតាចាប់ប្តីយើងមកគ្រប់ឲ្យមកណែលុយអញ្ចឹងហើយប្តីយើងកាន់តែមានភាពជំនឿចាក់ទៅលើយើងទៀតចាមិនដល់ប្រែគេនៅផ្ទះទេមិននឹងកូនហើយគេនៅផ្ទះទេគេថាវានៅផ្ទះមិននេះបាត់បាត់ទៅខុនដូវាបាត់បាត់ទៅខ្ញុំសាបាត់គ្មាននៅអាណិតប្អូននេះតិចទេនេះអាណិតខ្ញុំឡាយខ្ញុំឡាយខ្ញុំឡាយទាំងឈឺទាំងឈីបងប្អូនចាវាដឹងដល់ម៉ាក់យកលុយបងចូលខមមិនតែដល់ម៉ាក់មកឯងហងទៀតលុយគេអញតិចមិនចោលក៏ចុយមួយម៉ោងដែរមិនច្រាស់ជាងឯងទៀតហ្នឹងមិនចោលក៏ចុយថាអញ្ចឹងទៅលេងឌូបៃជេវិញនេះវៃហត់បងប្អូនណាមនុស្សយើងពេលហត់ណាវាជាដល់បងប្អូនទេជេទាំងអស់ហើយជេតាមឡាយទៀតខ្ញុំចង់ចូលមើលខមមិនវាទេវាជេយើងសិតតែមិនចោលដល់អត់ចូលទៀតហងអញទៀតគេកាប់ដាក់ធុងទៅកោឲ្យយកបន្តែមកផ្ញើវាថាផ្ញើស៊ីប្អូនបងហងហ្នឹងឌឺហងទៀតអូខេបងប្អូនគាត់ចង់ជួយនាងចែកចាយនេះហងស្អាតអីមែនណាអញស្អាតតាមពីលោកស្អាតទៅស្អាតទៅហងអញពាក់លែនដល់ពេលចឹងតែមើលក្នុងកាមេរ៉ាខ្លួនអញព្រិលអញអត់ដឹងទេចាតែអញមានមើលចំភៀងជាដែរណាហើយបងប្អូនទាំងអស់គ្នាណាចាចាំបងប្អូនទាំងអស់គ្នាដែលគាត់គ្រប់ត្រខ្ញុំទាំងអស់គ្នាណាចឹងបងប្អូនណាដែលគាត់ចង់ត្រូវការខ្ញុំយកទៅច្រៀងនៅកម្មវិធីដូចជាភ្លេងកាយចឹងបងប្អូនខ្ញុំទៅបានចាខ្ញុំប្រកាសខ្លួនខ្ញុំចឹងបងប្អូនមកថាក្រៅប្រទេស sponsor ខ្ញុំទាំងអស់គ្នាអត់អីទេឥឡូវទៅណាទៅទៅគាត់ណាគាត់ទៅចាំណោះឲ្យទៅដែរគាត់ទៅដែរចា
ចឹងបងប្អូនគាត់ចង់យកខ្ញុំទៅជ្រៀងក្រៅផ្ទះអូខេខ្ញុំទៅបានដូចគ្នាណាចាអញ្ចឹងបទចម្រៀងនាងខ្ញុំចេញនៅក្នុងមុនចូលឆ្នាំខ្មែរនេះចាអញ្ចឹងបងប្អូនជួយគាំទ្រទាំងអស់គ្នាជាមួយបទចម្រៀងនាងខ្ញុំចាស្រីខូចកូនហងទៅរំទាំងអស់ទៅមកបទហ្នឹងអឺហើយខ្ញុំត្រូវការ friend friend កូនកូនខ្ញុំណាស្រីខូចកូនរំហ្មងចាខ្ញុំត្រូវការកូនកូនក្មេងៗដែលគាត់រំចាខ្ញុំជ្រៀងគឺគាត់ឲ្យគាត់រំជារៀបចំទីឆាកតន្ត្រីលក្ខណៈស្រុកស្រែចាមុនចូលឆ្នាំខ្មែរនេះណាអញ្ចឹងបងប្អូនដែលគាត់ចង់ធ្វើទីតួចាអាចឆាតចូល account ខ្ញុំក៏បានឆាតចូល account ខ្ញុំមកចាគឺខ្ញុំនឹងរៀបតួចារៀបឆាកចាំចាក់តន្ត្រីសុកស្រែយើងនឹងថាលក្ខណៈនៅកំបុំឆ្នាំ1990ឈៀងបងប្អូនអញ្ចឹងលក្ខណៈដាក់ចេកកណ្ដាលដាក់អីរំជើងដាក់ភ្លើងអីអូយសុវាយបងប្អូនចាអញ្ចឹងបងប្អូនដែលគាត់ចង់មកថតអូខេចាតាក់តងចូលឆាតខ្ញុំផ្ទាល់ចាគឺខ្ញុំឈៀងដល់ខ្លួនឯងបងប្អូនណាកុំភ្លេចចាខ្ញុំត្រូវការប្រហែលជាម៉ាន់ម៉ាន់ស្រី50 ស្រី50នាក់ប្រុស50នាក់បងប្អូនណាចាអញ្ចឹងចាប់រំតាមខេត្តភូមិណាមកមកចាខ្វាន់ប៉ៅបាយមកស្រឡាញ់ហូបចុកលើចាខ្វាន់ណាហ្នឹងហើយគាត់ចេញលើខ្លួនឯងទៅខ្ញុំថតខ្ញុំថតថ្ងៃ20ឈៀងបងប្អូនណាថតថ្ងៃ20ឈៀងគឺចម្រៀងខ្ញុំផ្ទាល់ចាខ្ញុំឈៀងបាត់អីខ្លះអីកុំភេមែនអត់គេលាក់ប្រាំមុនខ្លាចទៀតហ៎ខ្ញុំប្រាំអស់បងអញទៀតលើកលើកដល់ត្រង់ប្រហែលអូន2អស់300អស់300អូនព្រោះតែស្អាតហើយអត់ទៀតលើកអីខ្ញុំបត់អីហ៎អត់ដឹងហ៎ដល់តរងវងប្របីនៃខ្មែរអើយីរស់ខ្ញុំមកដែរលើកបត់អីមកចាគឺខ្ញុំកោះបត់ពីដើមមកខ្ញុំលើកឡើងវិញបងប្អូនចាអញ្ចឹងគឺខ្ញុំស្រឡាញ់អ្វីដែលជារបស់ខ្មែរយើងស្នាដៃខ្មែរយើងចាអញ្ចឹងខ្ញុំលើកពីដើមមកទាំងអស់ចាខ្ញុំអត់ច្រឡងបត់គេបត់ទេគឺនៅអត់ធ្វើទេគឺធ្វើបែបវ៉ាជាបត់ផងខ្មែរយើងស្នាដៃខ្មែរនិពន្ធចាប្រាប់ខ្ញុំមិនដំបើយើងហើយបត់នេះខ្ញុំជឿថាបងប្អូននឹងមានការចង់រួមចង់សុបាយទាំងអស់គ្នាចាពួកនាងខ្ញុំសម្ដែងខ្លួនឯងច្រៀងខ្លួនឯងទៀតចាចាកុំភ្លេចគាំទ្រណាចាល្បីល្បីខ្លាំងណាស់បាយហៅអ្នកនៅព្រៃសមរងហៅទៀតអូលើដល់ដល់គាត់ទៅចាក់ក្នុងព្រៃសមទៀតសយអូចូលឆ្នាំគាត់ដឹងយកចាក់ឯងអូខេគ្រប់ត្រួតទាំងអស់គ្នា friend ក្នុងព្រៃសមក៏បញ្ហាដែរចានេះទៅនេះមកលេងខ្ញុំផងនេះទៅនេះមកលេងខ្ញុំផងក្រក់នេះមនុស្សចាចៃអញ្ចឹងបងប្អូនដែលចង់បានជាមួយនឹង call legend ណាចាអញ្ចឹងចង់បានជាមួយនឹង call legend បងប្អូនទាំងអស់គ្នាណាអ្នកដែលមិនពេញចិត្តកុំចូលមើលណាបងអូនប្រុសបងស្រីដែលគាត់ចូលខមមិនខ្ញុំអញ្ចឹងណាតាអូនឯងកន្លែងណាល្អជាងបងនៅអត់តមានកន្លែងណាល្អជាងបងឯងត្រូវទេទីមួយទីពីរអូនឯងខ្លួនជាសម្រាមឯងអូនបកចង់ប្រឡាក់ជាមួយអូនតែសម្រាមឯណាមកស្គើទៅធម្មតាក្នុងនឹងយើងមានយើងក្នុងខ្ញុំជាខ្មែរដូចគ្នាចាំបាច់អីយើងទៅចូលខមមិនមិនល្អធ្វើអីបើមិនចូលចិត្តកុំមើលទៅវាចប់ហើយវាចប់ហើយឯងក្តៅក្រហាយជាមួយបងមែនអូនមានអូនឯងដូចបងអូនឯងច្នៃនឹងបងមែនច្នៃនឹងដោះបងមែនអូនឯងច្នៃបងទៅរួចយីអូនពួកបងសឹកគីមីទេអូនបងគីមីនេះគីមីអើអញសុតសាប់តែហ្មង 100% ចា៎ ISO 9001ដាច់ថែមមកវិញទៅអូននឹងហើយចាអញ្ចឹងបងប្អូនដែលគាត់ចង់បានជាមួយនឹងឡេលៀបឃ្លៀកចាអញ្ចឹងឡេលៀបឃ្លៀកបងប្អូនដែលមានបញ្ហាសាឃ្លៀកឃ្លៀកខ្មៅឃ្លៀកមានក្លិនមិនល្អដូចជាកលៀនខ្មៅបងប្អូនប្រើជាមួយនឹងប្រេនចំខ្វាន់ប្រេននេះខ្ញុំផ្ទាល់ចាគឺយើងលៀបតែត្រឹមតែមួយសប្តាហ៍សខ្ចីឃ្លៀកបាត់ក្លិនកលៀនក៏សដែរចាត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះណាបងប្អូនត្រូវការតែលាក់លេខចូលឆាត់លាក់លេខក្នុងការ live ចាតែថ្ងៃនេះគឺមានការថែមដូចគ្នាណាបងប្អូនចាតែសម្រាប់បងប្អូនទិញកដោសេត500ដុល្លារនេះខ្ញុំមានការថែមជូនជាមួយនឹងចិញ្ចៀនមាសមួយវងចាណាចាខែពីជិះនេះមិនជិះមានមួយវងជួយបងចូលមកអញក៏ចូលអូយចានិយាយត្រូវបងនឹងអោយបងអេខ្វល់ឬគេទៅនិយាយមែនចុះបើយើងត្នេយើងយកមកញ៉ាំផលិតផលយើងទិញទៅលក់ចាវាមិនចំណាញ់ហីវាមិនឆ្ងាញ់ហីបាទចូលខមមិនធ្វើអីចាត្នេអេផោទៅចំណាយពេលត្រឹមតែ5នាទីប៉ុណ្ណោះផោលក់ផលិតផលគឺល្អប្រសើរបំផុតហើយកុំយករឿងខួរក្បាលមកគិតរឿងគេអត់ល្អទេណាមិនចំណាញ់ទេអត់បាននេះអូនលេលាឃ្លៀមម៉ាស35អូនថែមម៉ាស1ណាយកតែអ្នកលេអូន35ខែម៉ាស1ចាំមកលេលៀបមកលេមកទៅ30អូនខែម៉ាស2ចាំលើកដែរបងអូនអើឆាតចូល account បងបងរើសតួដល់ទៅ50អ្នកប្រុស50អ្នកចាស់ក្មេងឲ្យទៅ friend អើឲ្យនោះចាស់ចាស់កុំមកបងពួកលក្ខណៈថាសាមញ្ញណាចាសុកសេអូនសុកសេបងថតនៅប្រសិទ្ធអូនថតនៅភ្នំប្រសិទ្ធអូន
កុំជួយជាមួយអីបងតែបងជួយជាមួយនឹងប្រភេទហ្នឹងអូនណូបងជួយចិត្តទេគាត់បងជួយវាចាគាត់បងជួយនឹងអត់ភ្ញាក់ខួរសខួរវាឲ្យដឹងឡើងវិញចង់សខួរចង់សខួរទៀតចាក្រុមត្រូវហ្នឹងអូនចាបងនេះស្លីមួយទៀតលេបចាអ្នកគាត់ចង់បានជាមួយនឹងជុតណាបងឡំឆ្នាំកណ្ដោចាចង់បានជុតនេះណាចាតម្លៃនាងខ្ញុំគិតជូនតែ70ដុល្លារទេអ្នកដែលមានបញ្ហាមុខជាប់មុខរោអាផឹកទឹកទឹកណាអាផឹកអីអាផឹកណាអាផឹកអាឲ្យផឹកទៅអឺនេះចង់ណាផឹកដូចអានក៏យកគេនេះហ្នឹងឯងអានវិញមកអង្គលើឲ្យចេះតែស្រឡាញ់ប្រុសបរទេសដូចអញនេះបានមិនចេះអាចចេះហ្នឹងឯងណាលឿនទៅផឹកផឹកផឹករហូតអាហ្នឹងមានផឹកបុកមិនមានចង់គេបាញ់ផឹកចាំបងប្អូនដែលចង់បានជាមួយនឹងឈុតនេះណាលេនេះបងប្អូនចាគឺលេនេះតម្លៃវាមួយសេតវាអឺ70ដុល្លារអូន70ដុល្លារណាចាបើសិនបងប្អូនចង់បានសេតមួយនេះគឺអស់ត្រឹមតែ50ដុល្លារទេចាគឺនាងខ្ញុំមានការថែមជាមួយនឹងម៉ាស់នេះមួយសំណងអញវស្អាសិនលក់ដូរសិនពុះឡាយតានេះអញបានដល់លុយទៅណាទេកងឯងហិចហិចវីតាមីនអ៊ីមួយចង់និយាយថាគាត់ស្រឡាញ់បងប្អូនចាបងថតថ្ងៃទី1ម៉ានអេបងថតថ្ងៃ20ឈៀងអូនអរគុណច្រើនអូនថ្ងៃ20ឈៀងថ្ងៃ20ឈៀងថ្ងៃ31អីថ្ងៃ20ឈៀងមិនថតថត20ឈៀងចូលជើងពីរនាក់ស្អាតស្អាតអរគុណគាត់ផងចាចាបងប្អូនឲ្យគាត់ចង់បានទឹកអនាម័យខ្ញុំអត់ជាប់ទេតែខ្ញុំចង់បានលេបដេចិញ្ចឹមមុខមានអូនចូលឆានមកបើអូនតលេងចង់គ្រប់តរផងខ្ញុំចង់សួរថាក្តៅយ៉ាងណាលៀបបាត់លោកខៅអីទេបងខៅអត់ទាន់ខ្មៅហ៎ខ្មៅលៀបបាត់អូនលៀបសឆេចង់ថាជាមនុស្សយើងពេលខ្លះសម្រាប់ផោះយើងធម្មជាតិបានតែ6 7 8 10ទេអូនឡើងដល់25ឆ្នាំឡើងគឺថែទាំហើយទឹកអនាម័យ40ដុល្លារអូនដាក់លេខទឹកអនាម័យប្រើស្រួលលូខ្សែអូនឆ្នាំស្រួលនេះដាក់ទៅអូនណោនិយាយពីថាប្តីយើងណាគ្មានទៅណាទេអូននៅក្បែរកន្លែងនឹងអូនស្រីប្រើទៅបើមានទំនៀមថាល្អមែនតើទ្វាមានកុំបានដោយទ្វាទ្វាឈើឯអូនណាប្រើតម្លៃគិតជូនតែ40ដុល្លារទេចាំខ្ញុំចាស់កូននឹងវាឡែមកវាផើមចាំមកទឹកអនាម័យនឹងផើមបាទផើមមុនម៉ែទេមិនចង់ចាស់ជើងកូនឲ្យលក់ទឹកអនាម័យយូផើមខ្លួនឯងចេះស្រួលតាំងណែនហ៎ចាស់កូនថ្ងៃមកអាចដោយបាត់អត់បាត់ណាវីបាត់អត់សុវណ្ណីបើសិនជាអូនឯងទុំមកឲ្យរួយក្រក់ទុំទៅបើសិនជាអូនប្រាឈុតនេះមិនបាត់ណាបងហ៊ានធានាសង1000ដុល្លារឲ្យទៅចិត្តឆ្លាតឡាយលោកហើយវិញចាណាបងនិយាយការពិតគឺល្អខ្លាំងណាស់អូនមុខជាប់ឈុតណៃ beauty cream ប្រភេទចូលមើលថតខារ៉ាអូខេអឺចម្រៀងផងបងចាញ់អូនអញ្ចឹងគឺបងច្រៀងអញ្ចឹងអូនឯងបងត្រូវការទូរំរំលក្ខណៈសុខសេរយើងតន្ត្រីសុខសេរវាថាយើងសេរសេរវាថាយើងមកទៅលើកូនខ្មែរណាវាចង់កដោទឹកច្រើនមកទៀតវាអូនណែអូនឯងឆ្លើយទៅតាមឆ្លើយអូនណាសេរីអូនគឺវាឆ្លើយអញ្ចឹងអូនឯងឲ្យកុំនិយាយមួយបងអូនចាំគាត់ប្រឡាក់ទេអូនឯងត្រឹមតែជាសម្រាមក្មេងបាត់សង្គមតែគេមិនទៅទទួលស្គាល់មើលភាសាដែលអូននិយាយអូនឯងដឹងខ្លួនឯងឯងខ្មាស់ friend 1000អ្នកជាងឯងអត់មានខ្មាស់គេចង់មែនហើយខ្ញុំមានជាមនុស្សដូចគ្នានេះចាអត់ចេះខ្មាស់គេអញ្ចឹងគេល្អ99ឯងអក្រក់តែ1នេះហើយអក្រក់ហើយឯងខ្លួនឯងអក្រក់ដល់99តើកណាម៉ៃថែមអីម៉ៃកូនស្រីតើកណាម៉ៃម៉ៃថែមម៉ាស់ឲ្យកូនឯងមួយកូននេះណាម៉ាស់មួយម៉ាក់ថែមម៉ាស់កូនឯងមួយក្រែមម្ដាមក៏មិនក្រែមចំចាន់ក្រែមមួយទៀតនេះក្រែមនេះគេល្អចំចាន់តម្លៃ20រៀលកូនចាំបងប្អូនត្រូវការយកតម្លាក់លេខតម្លាក់លេខចាំមកបើស្អាតហើយប្លុកវាចោលខ្លាំងមែនតើណាបងប្អូនចង់បានដើមម៉ៃថាមិនចេះមើលវាគេចង់បានដើមទ្រុងបងប្អូនខ្ញុំនិយាយចឹងណាចង់បានដើមទ្រុងឲ្យបងប្អូនយកសេតអស់តែបើអស់តែ380បងប្អូននាងខ្ញុំខែមកដោអាធំនេះចានេះឲ្យតិចមើលនេះខ្ញុំខែមទូដល់កដោអាធំបងប្អូនណាគឺល្អមែនតើបងប្អូនហើយចានិយាយការពិតណាត្រុំត្រៀមអស់ជួយយ៉ាអើយអុយចានេះចាំបងប្អូនយកសេតបងប្អូនណាបងប្អូនចង់បានស្បែកស្អាតចង់បានដើមទ្រុងធំកុំបារម្ភកុំភ័យបងប្អូនហ្នឹងខ្លាចថាមិនឡើងកុំបារម្ភមានតែលេចូលប៉ាណាប្រើទៅកូនបងប្អូនប្រើត្រឹមតែ1ខែដើមទ្រុងឡើងធំបានដល់ទៅ50ទៅ 70% ចាអស់តែ2ដុល្លារទេហើយរួមទាំងស្បែកស្អាតទៀតអស់តែ380ទេចាគឺនាងខ្ញុំមានការថែមកដោមួយជូនបងប្អូនណាកដោធំមួយនេះហើយមានការថែមនៅចំនួនរំរោមួយទៀតចាហងលក់ដាច់ពេកពេកលើកដោះសដាយឯថងដោះសដាយណាមើងងាយហងថាដោះហងថាឯកថាទៅពួកអញមានកូនមានប្តីហើយខំទេ
អត់ខ្វល់ថាឯកថាចុះណាឯងឈប់ជេរវាអាមួយនោះអញ្ចឹងអ្នកឯងថាខ្ញុំអ្នកឯងជេរដូចជេរបរិយាពួកឯងកាត់ជិះមានរុំកដួយម៉ៃអ្នកឯងដល់ហើយចាពួកថាជិះមានកដួយម៉ៃអ្នកឯងដូចគ្នាទេអញ្ចឹងកដួយម៉ៃឯងគឺដូចកដួយខ្ញុំដូចគ្នាអត់ខុសគ្នាទេអញ្ចឹងអ្នកឯងជេរសេះដូចជេរម៉ៃអ្នកឯងអញ្ចឹងប្រពន្ធអ្នកឯងអញ្ចឹងកូនអ្នកឯងអញ្ចឹងហ្នឹងហើយហើយវីតាមីន E មកវីតាមីន E ទៀតអ្នកគ្នាចាចាបងប្អូនយកសេតបែបនេះណាចាបានកលូតា3បានកលូតា3បានដើមទ្រុង3ចាធានាថាដើមទ្រុងឡើងស្បៃស្អាតចាញ៉ាំបានប្រទេសណានេះបងប្អូនយកសេតបែបនេះលេខមកប្តីស្រឡាញ់ឲ្យកូនចាអញ្ចឹងគឺបងថែមបែបនេះចាបងប្អូនបានកដោ1បានកលូតា3បានដើមទ្រុង3ថែមវីតាមីន E 1ទៀតចាគឺបានច្រើនណាបងប្អូននេះចាសេត3ដុល្លារនេះណាបងប្អូនបែបបានច្រើនយ៉ាងនេះឃើញហើយគឺបានច្រើនមែនទែនបងប្អូនត្រូវការតលាក់លេខចូលឆាតលាក់លេខមកវាដាក់លេខមកកូនចាំចាំមកហើយកូនអ្នកដែលគាត់ចង់ស្អាតបងប្អូនណាកុំស្ដាយលុយចាអត់ស្រួយអូនពេលប្រាំឡើងឡើងឲ្យមកចាំមានឯងនៅបងប្រាប់ពីវិធីប្រាណាអូនឯងញ៉ាំមុនប៉ុនមុនចូលគេងចាតែពីទីក្របជារៀងរាល់ថ្ងៃជាប្រចាំកុំខានសូម្បីតែមួយថ្ងៃណាមករដូវក៏ត្រូវតែញ៉ាំដែរតម្លៃវាតែ70ឯង1 3ព្រះឡាថែមកដោនេះមួយនេះចានេះកដោសម្រាប់ដើមទ្រុងណាហើយសម្រាប់កលូតានេះវិញគឺខ្ញុំថែមកដោមួយនេះបងប្អូននេះចានេះគឺថែមកដោមួយនេះជូនបងប្អូនណាបងប្អូនដែលគាត់ចង់បានតម្លាក់លេខចូលឆាតម្លាក់លេខក្នុងការ live បានដូចគ្នាណាបងប្អូនចាឈុតមុខថែមក្រែមមួយទៀតបានណាបានតម្លាក់លេខដល់តម្លាក់លេខលឿនមកកូនស្រីកំដឹងឡាំលយដល់ណាទៀតកំឡាំលយកំឡាំលយតម្លាក់លេខមកតម្លាក់លេខណាកំដឹងឡាំលយតម្លាក់លេខអូនតម្លាក់លេខតម្លាក់លេខទាំងអស់គ្នាណាតម្លាក់លេខមកបើមានធានាថាល្អកូនស្រីម្ដាយធានាថាល្អមែនតើទៅសាហើយជាជាក់ណាស្ត្រីពេលខ្លះអត់ដឹងឯងពីមនុស្សប្រុងមិនបែរជាតែមានស្រីអញ្ចឹងដោយសារយើងអត់មើលចន្លោះផោះយើងដែលខ្វះខាតមកគេត្រូវពីស្អីមកគេចេះតែមានស្រីកន្លងវិញណាពេលខ្លះមនុស្សប្រុងយើងក៏ហៀបប្រាប់យើងឯងខ្លាចយើងខ្មាស់ចឹងយើងស្រីយើងមើលចន្លោះខ្វះខាតខ្លួនយើងដែរណាយើងឈរមើលកញ្ចក់ពេលងូតទឹកអញខ្វះអីជាអ្វីមើលដើមទ្រូងស្វិតដោះធ្លាក់ចាសង្វាពេញពោះមុខជាប់តើអ្នកណាគេមកស្រឡាញ់យើងបើខ្លួនយើងមិនស្អាតផងយើងមិនចេះថែទាំផងនេះចាអត់បានទេណាគិតឡើងវិញខ្ញុំនិយាយចង់ឲ្យស្រីស្រីយើងស្អាតចាមិននិយាយដើម្បីការលុបដៃអត់ទេមិនទីខ្ញុំអត់ក្រដែរចានិយាយមែនងងមានឯងដងឯងហ្នឹងអត់ខ្វល់សោះហ្មងអត់ខ្វល់អីនោះពួកគាត់ត្រូវដេកកំពុងសំមកខ្វល់សោះដល់កងខ្ញុំចលៀននេះចិត្តនៅចិត្តលួងចិត្តលួងបើលក់វិញបានមកអង្គុយលក់ដែរបងទៅមានតោះធ្វើរឹកមកមានដើរធ្វើតបុនសុំកៅពីចិត្តចិត្តនេះ159ចាំបងប្អូនគាត់ចង់បានណាចង់បានឈុតនេះបងប្អូននេះឈុតសក់ណាបងប្អូនខ្ញុំនិយាយចឹងចាចាំបងប្អូនទិញសាប៊ូកក់សក់មួយឈុតនាងខ្ញុំថែមបែបនេះមួយឈុតជូតដូចគ្នាណាថែមជំរុះរុនរងប្តីលិតលូខ្សែឲ្យលោងរុះស្រើតែម្ដងចាគឺឈុតនេះគឺអស់តែ60ដុល្លារទេបងប្អូនខ្ញុំបញ្ជាក់ជូនណាអ្នកដែលមានបញ្ហាសក់ជ្រុះសក់បែកចង់សក់តែតលេងពណ៌សក់ច្រើនបណ្ដាលខុសសក់ចាចាំបងប្អូនប្រើសេតបែបនេះចាអស់60ដុល្លារទេថែមជាមួយនឹងឈុតនេះមួយចានេះសក់នោះទៅគឺល្អខ្លាំងមែនតើណាបងប្អូនត្រូវការតលាក់លេខចាកុំស្ដាយលុយហ៊ីស្ដាយអីលុយសក់ត្រាស់សោះហ្នឹងពេលខ្លះយើងមានប្រើស្អាតខ្លះមើលឧទាហរណ៍យើងអញងប់ហើយអញជាអ្នកនេះបានថែខ្លួននោះដោយសារអីដោយសារយើងអត់ចេះស្រឡាញ់ខ្លួនឯងកុំឲ្យហួសពេលទៅណាពេលខ្លះគេទៅភ័ព្វគុណអ្នកដតីឲ្យភ័ព្វគុណខ្លួនឯងឯងមិនគឺមើលខ្លួនឯងទេពេលខ្លះមនុស្សយើងស្រឡាញ់គេពេកគេបានចិត្តតាបានចិត្តគាត់បានឯណាប្តីក្តៅកុំស្រឡាញ់ឲ្យដឹងចិត្តកុំឲ្យដឹងចិត្តដឹងចិត្តធ្វើបាបយើងជួយតែម្រាយហីអូអស់ទាស់សមងឯងពេលហ្នឹងធ្វើបាបខ្ញុំអត់សោះបងប្អូនស្រឡាញ់ប៉ុណ្ណាខ្ញុំទុកក្នុងចិត្តខ្ញុំណែឈុតមុខនោះកតុយស្រងប៉ុលឿនចឹងទៅតម្លាក់លេខហ៎ចានៅយូរធ្វើអីអឺម៉ែមានប៉ុនរបូតអត់ម៉ែគេមិនចောက်ច្រាស់ជើងកូនលេខមួយឈុតម៉ាន់50ដុល្លារកូនស្រីម្ដាយតម្លាក់លេខកូនស្រីម្ដាយម៉ែខ្វាន់ខែម៉ាស់ឲ្យ2ក្រែមួយម្ដងខ្លាំងក្រដេនីខ្វាន់នេះចឹងបងប្អូនណាចានេះឈុតណប់ចិត្តតែជួយផ្ញើតាសញ្ញាបានដាក់លុយគេហើយគេជួយឯងគ្នាគាត់សៃឋានគាត់អឺក្តិតតូចអ
ឆ្ងល់មែនតើនិយាយឆ្លើយហ្មងដល់តូចហើយសហាយគេមែនបងប្អូននិយាយការប៉ុតណាមនុស្សខ្លះបងប្អូនឃើញណាបងប្អូនបើកភ្នែកមើលទាំងអស់គ្នាចាមើលហើយចូលមកថាក្តោតូចក្តួយម៉ាស់ហើយក្តួយម៉ាស់ប៉ុនប៉ោតមែនកុំចង់ចុយឲ្យក្តោប៉ុនរ៉េតគ្រឿងមែនចុះខ្មាស់គេចង់នេះអូយនិយាយខ្មាស់គេអីអីនិយាយខ្ញុំនិយាយថាមនុស្សយើងជាងកុំអោបក្តីទុកកង្វល់ក្តៅក្រហាយច្នៃភីនាំរោគច្នៃហ្នឹងនាំទៅនាំទៅក្នុងខ្លួនរហូតមែនចាអត់ដឹងទេដែលឃើញខ្ញុំមិនទៅប៉ះពាល់អ្នកឯងទេចូលដល់ការភាសាអសរុមមកលើខ្ញុំនេះចាអ្នកឯងខ្ញុំមកដូចជាបរាយអ្នកឯងចឹងបាញ់ចូលបាញ់ឲ្យគេតញាមបានទៅថតទាំងក្នុងទាំងក្រៅទេលេខទូរស័ព្ទផងកតុយសរុប88យកឲ្យគេកូនស្រីម្ដាយយកឯងគេដាក់ឲ្យច្បាស់ផងកូនណាយកតែអ្នកលេខតែអ្នកទាំងអស់គ្នាណាអូនជិះជាប់មិនខ្លាំងទៅណាមិនដៅទេនិយាយលឿនចឹងទៅកុំឲ្យគេស្ដាប់បានអូកុំលក់ដូរអូគិតវិញនិយាយញាប់ញាប់ផងញាប់ញាប់ញីញីចុះបងប្អូនណាខ្ញុំឆាប់ឆាប់ហ្នឹងគឺខាងដេប៉ូនៅខាងប្រទីមមានជ័យគឺគាត់បើកដេប៉ូធំមែនតើអញ្ចឹងគឺនាងខ្ញុំបីអ្នកបងប្អូនគឺខ្ញុំទៅសំដាយមួយថ្ងៃគឺមានឆាកហ្មងចានេះបងប្អូនទៅគេអញពិបាកដល់នេះហ្នឹងអញទៅរំប្រេងអញទៅស្អីងឹតថាន់ងឹតយកទឹកអនាម័យមួយនោះគេចង់ស្អាតគេចង់ស្អាតព្រោះនោះគេគ្មានបាក់អៀនទេគេចេះស្រឡាញ់ខ្លួនមនុស្សយើងសម័យនេះឧថយយើងខ្មៅយើងចូលពេទ្យពេទ្យហែកដូចគ្នាហ្នឹងអីចុះមកខោនេះវាយអញមានអីត្រូវខ្មៅបងប្អូនចាគណនាតែយើងចូលពេទ្យដូចគ្នាដូចយើងនោះស្អីយើងត្រូវតែឃ្លីងយើងឃ្លីងស្បូនយើងយើងគ្រប់គ្រងក្នុង3ខែម្ដងទើបល្អចាគ្រប់គ្រងដាក់ប្រាស់ហ្មងឧបករណ៍ទៅនៅក្នុងស្បូនមែនខ្លះមនុស្សស្អីយើងអត់ដឹងពីការថែទាំស្វាមីហេគាត់យើងត្រូវគិតថាចេះមួយឈុតប្រហែលមួយឈុតឈុតឈុតនេះចុះសពឲ្យថ្លៃផ្ញើបាល់បញ្ហាពីសិលែនអាស័យឋានមកចាគាត់សោកអញ្ចឹងបងប្អូនឯគាត់ចង់ផ្ដាច់មុខតាមខេតគឺអុយគឺពិសេសខ្លាំងមែនតើចានិមន្តចូលឆ្នាំខ្មែរនេះបាទបងប្អូនតែនិមន្តចូលឆ្នាំខ្មែរចាបងប្អូនប្រកាសជាដេប៉ូណាគឺនាងខ្ញុំមានការថែមខ្សែកមាសមួយទូមួយសម្រាប់នាងខ្ញុំថែមជូនណាបន្ទាប់មកនាងខ្ញុំទៅដល់កន្លែងតែម្ដងចាសម្រាប់ផ្ដាច់ដេប៉ូធំធំតាមខេតចាចានាងខ្ញុំទៅសម្ដែងជូនមួយថ្ងៃហើយគឺមានឆាកតន្ត្រីសម្រាប់ប្រគំដើម្បីចាក់សិលឹកឆាកនិងលក់ផលិតផលក្នុងមួយថ្ងៃតែម្ដងនៅទីរួមខេតណាចានាងគាត់ចាប់អារម្មណ៍ឆាកចូលអាហារចាក់អត់តាន់គេណាចាអញ្ចឹងខ្ញុំរើសតែ5នាក់អីចាធំធំតែម្ដងដេប៉ូធំធំណាបងប្អូនចាសម្រាប់តម្លៃវិញចូលឆាកនិយាយមួយនាងខ្ញុំផ្ទាល់បានចាโอเคបងប្អូនអរគ្នាចានេះគាត់ចង់បានទ្វាមាសរួមចង់បានដល់ធំចង់បានអឺស្វែងមកក្ហមនេះចាខ្វាន់អត់ហើយចង់បានមុខស្អាតអត់កុំកុំនេះហ្នឹងបងប្អូនបាត់ម៉ៃហែណាក្បတ်ជំនួយម៉ៃហែកុំចោលអាយ៉ាណាសំដីហែសំដីបាទសង្គមសង្គមគេមិនទទួលស្គាល់ទេអាឆាយណាហើយមានឆាយឯងនឹងប្រុសដងស្រីគាត់ណាខំ fake account ខំចូលជេរគេលោកអើយអត់ចេះមកគេមែនចាប់ពីមួយអាទិត្យទៅបើយក3ទៅគឺសោកចាណាណាឯងមកជេរជេរម៉ៃម៉ៃជេរជេរម៉ៃហែអញ្ចឹងយកណាថោកទៀតឯកថោបណាថោបគ្មានលេខណាសិបអូនទាំងថ្លៃផ្ញើ40អស់លេខនេះបងអូនទាំងថ្លៃសេវាទាំងអីអឺអូបុកអូខេបងប្អូនណាចាំបងប្អូនចង់បានជាមួយឈុតនេះណាបងប្អូននេះចាឈុតជាមួយមុខហើយជាមួយនឹងកលូតាបងប្អូនទាំងអស់គ្នាសេតបាយទេបងប្អូនណាចាឈុតនេះនិយាយគេអស់តែ200ដុល្លារឯងបងប្អូនឈុតនេះណា200ដុល្លារទេចាពេលគិត130ឈុតនេះ70ចាឈុតនេះអស់200ដុល្លារបងប្អូនណាគឺបងប្អូនបានបែបនេះអាយគ្នាជូន 100% អូនមកប៉ះពាល់មកវាយចែកដល់ផ្ទះគឺវាល្អខ្លាំងមែនទែនបងប្អូនចានេះណាចាចុះបងប្អូនឯគាត់ចង់ស្អាតធ្វើម៉េចបានខ្ញុំស្អាតចាកុំភ័យបងប្អូនណាចាខ្វះមិនដែរចេះលាក់ពីវិធីប្រើប្រាស់ឲ្យបងប្អូនអ្នកខ្លះគាត់លាក់ខ្ញុំអត់ទេចង់ឲ្យស្អាតដូចគ្នានិយាយការពិតចេះលាក់ទេបងប្អូនខ្ញុំប្រើអីគឺខ្ញុំថាប្រើនឹងចាដូចខ្ញុំលឿនខ្ញុំទៅការប្រើគាត់គាត់ទេតើទៅណាម៉ៃអឺខ្ញុំប្រើជារៀងរាល់ថ្ងៃបងប្អូនចានេះបងប្អូនណាចុះបងប្អូនមើលទាំងអស់គ្នានេះចាចុះបងប្អូនចង់បានសេតបែបនេះចាគឺបានជាមួយនឹងកលូតាមួយដើមទ្រូងមួយចាឈុតមុខមួយគឺនាងខ្ញុំមានការខែបដូរជូនបងប្អូនមួយនេះណាចានេះអស់តែ200ដុល្លារទេបងប្អូនណាបានដើមទ្រូងធំស្បែកមុខស្អាតចានេះបងប្អូនណាចានេះចាចឹងខ្ញុំខែបែបនេះអស់តែ200ដុល្លារបងប្អូនមួយទាំងអស់គ្នាបានឈុតមុខបានដើមទ្រូងចុះបាន10ដុល្លារទៀតចាអ
ាណាចា180ដុល្លារបងណាចាធានាថាបងប្អូននិយាយពីថាស្អាតលុបខ្សែណាប្រើឈុតនេះចាបងប្អូនដែលមានមុខជាប់ស្បែកខ្មៅដើមធុងស្វិតប្រើទៅគឺឡើងស្អាតទាំងព្រមតែម្ដងគាត់នៅយឺតចូល180ណាចាគឺល្អខ្លាំងមែនតើណាបងប្អូនចាហើយសម្រាប់បងប្អូនដែលមានបញ្ហាសក់ខូចប្រាដិននេះហែចាគឺល្អខ្លាំងមែនតើចាត្រូវការតំណាងចៃចៃផ្ដាច់ខែដូចគ្នាណាចំណាយដើមត្រុំចំណាយដើមទុនត្រឹមតែ300ដុល្លារទេដើមត្រុំចាចំណាយដើមត្រុំចំណាយដើមទុនមែនដើមត្រុំហ្នឹងបងប្អូនចាគឺល្អខ្លាំងមែនតើយកតែលក់លេខណាបងប្អូនទាំងអស់គ្នាសិទ្ធិពៅ50ដុល្លារដាក់មកសោស្ទុះឲ្យអូនបងសោឲ្យជាចែកខ្វាន់ដាក់លេខឥឡូវបងប្អូនជឿឯងបងប្អូនពេលខ្លះខ្ញុំចិត្តផ្ដោតកោឲ្យមនុស្សណាចាជួនកាលអណត្តិសិសិយើងច្រើនណាពេលខ្លះគ្នាចង់រស់ស៊ីបងអើយបងអូមានលុយទៅប៉ុណ្ណេះអូខេលុយពាក់ពាក់កដៅទៀតលុយចឹងហ่ะហើយ3ប្រអប់ស្អកទៅ1000គីឡូវិញបងនេះចាគីឡូអូននោះ3ទៅចឹងបើសិនជាបងប្រុសបងស្រីណា friend ណាដែលគាត់មានបញ្ហាដឹងអត់ដឹងបញ្ហាស្អីគេទេគឺបញ្ហាមិនគឺធាត់ចាមានក្បាលពោះធំធំដើមបាយធំអឺពិបាកក្នុងការស្លៀកពាក់ចាបងប្អូនកុំភ័យណាប្រាជ្ញាដេននីស្លីមបានចាអឺដេននីស្លីមនេះខ្ញុំគិតជូនតែ1ឈុតគិតជូនតែ100ដុល្លារទេចាគឺនាងខ្ញុំមានការថែមកដោមួយណាថែមកដោជូនចំណេញច្រើនបើទិញចាបងប្អូនណាចា3គិតតែ100ដុល្លារថែមកដោនេះជូនបងប្អូនមួយចាចុះបងប្អូនត្រូវការតម្លាក់លេខចូលឆាតម្លាក់លេខក្នុងការ live ចាចាឲ្យលេខទូរស័ព្ទមកបានតាយកថ្ងៃណាក៏បានឯងឲ្យដាក់លុយមកយកប៊ូថប់ប៊ូថប់បានតើមកអីក៏បានដែរតវ៉ាមនេះឈួតតែដេកយប់ឡើងក៏មកមើលនិយាយដែរហងអត់ទេអឺមនុស្សយើងខ្ញុំជឿជាក់គិតរឿងលក់វក់រឿងលក់បងប្អូនចាហើយប្រទេសខ្ញុំគាត់ខ្ញុំតែញអឺប្រទេសតែអ្នកតែញនេះចង់និយាយថាចេះយប់ឡើងខ្ញុំគិតមកជីផងអីផងចឹងទៅអឺខ្ញុំចិត្តឈួតចិត្តឈួតបងប្អូននិយាយមែនគិតរឿងលក់អខមអីរត់អស់ថាយូរយូរស្អីក្តីស្អីប្តីក៏អត់មានផ្ដោឲ្យប្តីដែរនិយាយមែនតើជីមនុស្សឈួតអស់ចឹងបងប្អូននឹងមិនចឹងខ្ញុំឥឡូវឈួតខ្លួនហងដែរលោកចិត្តឈួតឡើងបងប្អូនឡើងឈួតទេលក់លក់រហូតអ្ហ៎លក់លក់នោះលក់ហើយគេនិយាយលើបែបមកជាមួយខំគេមកអញនិយាយមួយគេណាងកូនចាស់ខ្លាចឲ្យជេរពីលើផ្ទះចុះក្រោមបាត់ហើយបើគឺមិនដេញរូបអូនជាកូនស្រីនាងនេះសតប្រំបាត់មកហើយកូនមិនសតចាញ់មកស្អីបើហាវាទៅវាមើលលងឡាយហើយសើពើនេះមកឲ្យលឿនតម្លៃ good talk 60ដុល្លារ97ប៉ុន្តែបើយកឥឡូវហ្នឹងគិតតែ55ជូននេះណាចា good talk មកវីចង់វីវីមកខ្ញុំឃើញហ៎អឺអត់មានភាពយឺតធ្លាក់ទេអូនគឺល្អខ្លាំងមួយមិនប្រមាណឯងនៅពេលដែលយើងលៀបវាទៅណាគឺធ្វើឲ្យមកយើងវីតែម្ដងគ្នារយៈពេលមួយខែយើងមិនបាច់ចាំទៅចាក់ good talk អីបតង់ប្រមុំឯងឥឡូវគេចម្រាញ់ជាផលិតផលដើម្បីលៀបមុខយើងណាចឹងបងបងដែលមានបញ្ហាជួញក្រុមនេះធម្មតាយើងទៅមានអាក្រុមហ្នឹងគឺចាស់ខ្លាំងណាទាំងគេអើទាំងគេទាំងខ្ញុំចាយើងអាចយកអានឹងមកនេះចុចចុចវាមកលៀបចឹងទៅគឺបាត់ជ្រួយបាត់ធ្លាក់ហ្មងតាមនេះយើងចង់វិញយើងអស់ចែកចាជាពិសេសនេះថ្ងាសតាមប្រវេមាត់នេះបងបងដែលមានវ័យចំណាស់ហើយអ្នកដែលមានមុខចាស់ជាងវ័យអាចប្រើវាបានប៊ូថកវាទៅនាំចូលគឺថ្មីតែម្ដងសម្រាប់អ្នកត្រូវការយកលក់បន្តគឺអាចឆាតមកបានណាគិតតម្លៃពិសេសជូនគឺថ្មីជ្រឹងតែម្ដងហើយលក់ដាច់ខ្លាំងណាចាចង់ប្រហែលជាស្បាពីស្បាស្បែកពីអត់ទឹកក្រួយហ្នឹងគឺចូលមកដល់ហើយណាអញ្ចឹងខ្ញុំជម្រាបមុនណាធ្វើការ booking ឬក៏ order មុនទៅ80ដុល្លារអូនល្អមែនតើហើយប្រើបានជិត4ខែនេះប្រើអស់តែ3គឺក្មេងដល់ទៅ10ឆ្នាំមកល្អខ្លាំងណាស់បងប្អូននិយាយមែនណាចាំមនុស្សស្រីពេលខ្លះចេះបងបងដែលនៅចេះគឺនៅក្រៅប្រទេសគាត់គាត់ឆាប់ឆាស់ឆាប់ដូចស្អីគាត់ញ៉ាំជ្រួយចេះច្រើនចាអញ្ចឹងបងប្អូនគួរតែថែទាំឡើងវិញចាបងបងនៅក្រៅប្រទេសគឺអាចប្រើបានបងគឺស្អាតណាស់បងហើយចាប្រើតែក្មេងបងឯងយកនេះទៅបងពេលខ្លះគាត់ពេលដែលគាត់ចាស់គាត់មានអារម្មណ៍ថាគាត់ធ្លាក់ធ្ពណ៌ចេះធ្លាក់មកស្បាហើយឈឺបឿកកគឺអាក្រក់មែនតើបងប្អូនចាអញ្ចឹងយើងយកលាបចេះម៉ាសាអញ្ចឹងយកទៅពេទ្យពីមុន make up យកផាត់ទៅចេះទៀងធ្វើចេះអូឡងតាំងហ្មងតាំងហ្មងពេលនាទីបងប្អូនឡងតាំងវុតវុតហ្មងចាធានាជូនណាតម្លៃតាម៉ាន55ហ៎ឆ្លាស្អាតណាអូសំណាញ់អូកូនឈើ10ចាត់18 19លេខតែអត់ចូលលេខនឹងបាច់ទេ
កទុយ84ផ្ញើបានគេតែលុយគេបាញ់ចូលឆាតកូនចា10ចិត្តចាលក់តម្លៃ55ឯងចឹងគឺគាត់តែញ៉ៃសម្រាប់អ្នកដែលមានបញ្ហាមុខជ្រួញគឺយើងកុំຕົកឲ្យជ្រួញតាមនឹងចាស់អ្នកខ្លះគាត់ទៅចំណាយពេលចាក់អីច្រើនចឹងចាំ8មកបាត់ជ្រួញតែឥឡូវយើងបាច់ចាំឈឺដោយសារមុខមកជុលទេគឺវាថោកដើម្បីធ្វើឲ្យមុខយើងវីចាគឺល្អមែនតើដោយសារខ្ញុំប្រើហើយគឺប្រើទៅគឺកុំមុខទួយស្លីមតែម្ដងឲ្យក្មេងជាងវីព្រោះវាបាត់ធ្លាក់នៅតាមនឹងអត់ចាយើងអោវាមកចឹងចាវាចោលក៏ចោលហើយវាល្មៃអាថ្ងៃក៏ស្រេចស្រេចម៉េះអញលក់ដូរតាក់អីចឹងធោប្រុសផ្ដាំអាណាថាអញលក់ដូរមីនេះមករំខានអារម្មណ៍អាធ្ងោប្រុសមីចោលស្លាប់ចាចាបងប្អូនត្រូវការតម្លាក់លេខតម្លាក់លេខទាំងអស់គ្នាណាបងប្អូនឥឡូវខ្ញុំរាប់ពីមកបាត់តោះគាត់អាស័យឋានគេនោះនេះ108តែគាត់នៅញូហ្សេឡង់ណាស្អាតណាស់មកគាត់ដាក់លេខតាមនឹងគាត់អស់108កាត់ហើយអូចាំខ្ញុំនិយាយចឹងណាបងប្អូនឯងគាត់ចង់បានភាពស្រស់ស្អាតមិនបាញ់មិនអាចជប់មកបានទេលុះត្រាតែបងប្អូនថែទាំចាជប់បានហ៎ជប់បានចាំកត់លេខ Wood Talk គេគេយកច្រើនចាំកត់ទុក60 60ឥឡូវលុះ55កាប់លុយយកហ្មងឯងរាំមកបាត់ស្អាតបានមួយខែវិញខ្ញុំរាំតោះអាចស្អាតបានមួយខែវិញចង់ទិញទឹកអនាម័យទិញទឹកអនាម័យស្រួលទម្លាក់លេខអូនទម្លាក់លេខមកអញមើលមកខ្លួនឯងព្រិលព្រិលអាចតាក់លែនហ្នឹងខ្មើហ្នឹងអញឃើញហូបស្អាតហើយមើលឃើញមុខខ្លួនអញដូចអញស្អាតតាំងពីដើមមកហងនោះដូចវាសាច់ជញ្ជក់ឈាមហ្មងមើលទៅខ្លួនក៏អញស្អាតដែរហងអញជឿទេហងឯងអួតខ្លួនឯងអាចជាអេធ្លុំអួតរហូតអូនឯវ៉ាន់អូនឯងជួយសេះសេះថាមកម្ដងទៀតទៅអូនណាអានឹងលក់មិនខ្មិចបងវូថោកនឹងទឹកអនាម័យ40ដុល្លារអូនប្រភេទជេឬក៏អីអូនជាប្រភេទជេតើគូគូដាច់ខ្លាំងមែនតើចា50 60នាក់ឯងគាត់កំងតាំងពីយប់ហ្នឹងណាដោយសារឃើញមុខខ្ញុំធម្មជាតិឃើញអត់មានជ្រួយអត់មានអីទេតួអាយុច្រើនមែនតើយើងប្រើវាអស់3ហ្នឹងគឺក្មេងដល់ទៅ10ឆ្នាំតានីហ្នឹងជាពិសេសអ្នកដែលចង់បានមុខវីត្រូវហើយយើងបាច់ចាំទៅវះកាត់ឬក៏ទៅចាក់ពង្រួមអីទៀតទេឥឡូវយើងមានផលិតផលសម្រាប់ធ្វើឲ្យមុខយើងវីបានហើយក្មេងជាវីទៀតហ្នឹងទៅណេកណាជ្រួយតាមនេះអីចឹងធ្លាក់ដកក្រុមហ្នឹងអីចឹងអ្នកខ្លះអីចឹងទៅគឺគាត់ចាស់មុនវីចឹងយើងអាចប្រើបានណាចង់ធ្វើការអូនឯងតម្លាក់លេខគឺចូលតាមឆាតមកណាសម្រាប់អ្នកត្រូវការបួនថោកចូលតាមឆាតមកងាយស្រួលអូនសម្រាប់កូនបើដោះប្រើបានអូនប្រើបានណាជួយពួកអាចសេកស្ពេកលៀបមុខលេលៀបមុខប៉ុន្មានបងស្រួលទៅជាសិចភេជួយមានរឹកហាត់ហាត់ផងផាក់ផងអូនតម្លៃជិតផងឈុតមុខតម្លៃ70ប្រាក់ឈុតមុខគេផងឈុតមុខ60អូនណាតើចាំតម្លាក់លេខយីមីនេះអញ60វាមិនក្រ70ថែមមកអូ70ប្រកាទេខ្លាចនិយាយខ្ញុំអីទឹកចដៃស្តុកឯណាចឹងអ្នកមានមុខជួមទិញទៅអូនទិញមុខស្តុកទៅប៉ុន្មានឲ្យដាក់10នាក់មកមិនគេទិញព្រៀតដាក់លក់10អត់ទេលក់តែ70វាបានលក់វាមិនលក់ទេចឹងនេះថោកចរុកវាអនស្អីមានការថែមពីខាវគឺបងប្អូនហើយចាបាក់យករបស់ថែមអូខេលក់ជូនបានខ្ញុំរាំលៀបឲ្យតឹងហ្នឹងប្រហែលវិញតម្លៃ55អូនបើដាក់បាត់ពីមួយបងម៉ៃល្មែនេះល្មែអោចេះចាំណ៎ដល់បងមកដាក់អោឥឡូវសៀមបងប្អូនសៀមឲ្យបានមកខេខ្ញុំរាំណាសៀមមកខេសេរាំលើបងច័ន្ទកាន់តែបងច័ន្ទកាន់តម្លៃម៉ាន់60ដុល្លារអូនសែនណា100ដុល្លារយក1 35អូន60វាយកលើគិតថា5ជូននេះប៉ុន្តែវាអត់ចូលស្តុកវាចាំទឹកក្រោយគាត់ទៅការអ្នកបុកអូដឺមុនចឹងណាគឺបងរៀបចំទុកឲ្យដោយសារអីគឺដាច់ខ្លាំងតាមខេតអីទៅការយកលក់បន្តបានណាថ្មីតែម្ដងហើយប្រើបានចូលទៅ4ខែចូលមកបងវិញចំណាស់អ្នកដែលមានសង្សាអីចាស់ចាស់ជាងវិញអញ្ចឹងយកលៀបទៅក្មេងបាត់ជួញបាត់ធ្លាក់ឲ្យធ្វើមុខវីវីខ្លាំងតែម្ដងចាស់គឺវី 100% ចាពួកអីប្រើទៅយើងមិនបាច់ចាំទៅចាក់ឲ្យចំណាយលុយអត់ប្រយោជន៍ច្រើនហើយឈឺមុខជុលទៀតហើមមុខអានេះអត់ទេដាក់ទៅវីហ្មងចាចាចាំបាត់តាពីប្រើលើកទី1ណែសក់ឡើងដូចអីស្អីឥឡូវអញឃើញដល់ច្រើនពេកហុកដឹងមកអត់បងហុកដែររងអីបងសានថាតសក់អញអញអមដល់តកញ្ញាញ៉ាំទឹកល្មមចឹងអានោះវាធ្វើអញឲ្យទៀងសក់ដាក់លើខ្លួនណាអូចាដូចអានេះចាចា
នៅថៃអញ្ចឹងត្រូវការចូលតាមឆាតណាសម្រាប់អ្នកត្រូវការយកវត្ថុអញ្ចឹងបងយកមួយនៅពេលណាមានអឺណប់ចិត្តអូនឯងអូនណប់ចិត្ត friend សោះហ្នឹងពូមហាសាចូលតាមឆាតប៉ុណ្ណាចាសម្រាប់វត្ថុគឺចូលតាមឆាតដោយសារចូលស្តុកនៅអាទិត្យក្រោយអញ្ចឹងខ្ញុំត្រូវការអ្នក order មុនខ្ញុំយកលេខទូរស័ព្ទទុកឯងអ្នកថាតែកំងលុយដាក់ឲ្យមុនក៏បានដែរបងបងនៅក្រៅប្រទេសមិនគេដាក់លុយមកឡើងច្រើនគាត់ចង់ទិញយកទៅហ៎យកតម្លាក់លេខយកតម្លាក់លេខបងប្អូនយកតម្លាក់លេខចូលតាមឆាតមកជិបចូលតាមឆាតមកណាចាំហ្វ្រីរបស់ឲ្យមួយយកតម្លាក់លេខតម្លាក់លេខព្រោះទៅលឹមព្រមខ្លោកខ្ញុំស្រាប់ទៅអុយលឺសំបានលឺបងប្អូនយកតម្លាក់លេខបងលេខអេការម៉ាណាមើលមើលកបើផុយគេអាណាចៃហ្នឹងបងផុសផុសមកដាក់បាត់ជំនាញអញត្រង់ប៉ះមកលក់គ្នានេះទិញសាប់មកអានអីជួយពីណាគេដាក់មែនដាក់មែនណាគេដាក់មែនសានណាខែរបស់បងកាខែខ្លួនម្លេះយីតតចឹងហ្វ្រេនអបឈុតបងទូសាប់បងសានបាត់ហើយណាបងខ្ញុំមើលឡើងគ្លាក់អត់គាត់ឆ្លាតនេះវាដោះសិនបាត់ហើយគាត់យកមួយគាត់អត់កាត់លេខទុកគាត់លេខទុកទៅមានច្រើនទៀតណាចាំចូលស្តុកសិនចាំចូលស្តុកណាគាត់ដល់គេកក់ទុកគេទៅចាំអត់សួរបងសានទៀតអត់សានទៅបាត់ហើយណាទៅបាត់មានអីបងអើយបើទៅបើកលុយសោះនៅកណ្ដាលយ៉ាងហ្នឹងស្មៃហ្នឹងទៅលើនេះប្រកាសពីឡានមកហើយស្មានទេចាចាបងប្អូនឲ្យចង់បានជាមួយនឹងឈុតត្រង់ណាបងប្អូនទាំងអស់គ្នាចាឈុតត្រង់តម្លៃគិតជូនតែ30តិចមក200ដុល្លារទេបងប្អូនគឺល្អមែនតែនចានេះណាបងប្អូនទាំងអស់គ្នាចាឃើញចាបងប្អូនឃើញចាឈុតត្រង់ណាបងប្អូនគឺត្រង់យើងស្អាតតែម្ដងចាតម្លៃគិតជូនតែ3គិតតែ200ដុល្លារទេថែមចុះមកលើតម្លៃប្រហែល70ណប់70មានការថែមណាចុះបានទេថតចុះទៅដាក់ចូលអានោះវិញអានេះអត់ចូលចុះដាក់នោះទៅឆោតបើឆោតដល់ជើងខួរក្បាលអត់រ៉ូហ្វ្លិកសោះអត់មកផ្លេចអូនដកក្រោយលៀបបានអូនដកក្រោយនេះអាហ្នឹងសម្រាប់អ្នកដកឲ្យអ្នកបុកចាស់ជាងវុយត្រូវហ្នឹងអ្នកដកក្រុមហ្នឹងឃើញវីដេអូខ្ញុំមិនមុខស៊ីនហ្នឹងហាបាត់អីគេបាត់អីឯកាម៉ារីណាបងប្អូនខ្ញុំបាត់អង់គ្លេសបងគេគេប្លុកគេមានចោលកចុយប្លុកប្លុកឲ្យដឹងចិត្តចាបងប្អូនចង់បានឈុតមុខតម្លៃគិតជូនតែ70ដុល្លារទេណាត្រូវការបងប្អូនតម្លាក់ដេចាំមុខជាប់មុខមុនមុខរោបប៉ុណ្ណាក៏ដោយទានាថាប្រើតែមួយខែគឺបាត់តែម្ដងតម្លៃ70ដុល្លារថែមម៉ាស់2ក្រែមមួយដើមចាត្រូវការតម្លាក់លេខត្រូវការតម្លាក់លេខបងប្អូនណាអុយអុយមកហើយសម្រាប់បងប្អូនចង់បានជាមួយនឹងចាកលុងតាសម្រាប់កូនប៉ះពណ៌អត់ចាប់ពី3ខែនៅឆ្នាំសម្រាប់កូនចាប់ពីមួយខែកន្លះវិញមាន3ខែមួយខែកន្លះទៅគឺប្រើបានអូនណាដេនលីស្រីគឺប្រើបានអស់គឺល្អខ្លាំងមែនតើណាបងប្អូនត្រូវការតម្លាក់លេខត្រូវការតម្លាក់លេខចាបាត់ថៃអត់អីខ្ញុំឲ្យបាត់អង់គ្លេសចិត្តអុយអុយគេមកធ្វើសុផាំងមកនឹងតិចមើលហ៎បាសនឹងដល់លុយគេមែនOh, oh, oh.
ូមទៅទៅបងនៅត្រតែបងនឹងរមអីទេអូខ្លាចមានតែខំវាបងមីនេះខ្លាចរមហ្មងបងខ្វាន់សក់ខ្មៅស្អាតជាងដាក់សក់ពាក់ទៀតលើអត់ទេអូនសក់បងពាន់ហ្នឹងបើមាសវាដូចចុះផ្លៃអត់ប្រេះវាមានអារម្មណ៍កថាខ្លះនៅពេលយប់ហ្នឹងយើងដូចស្ទាយខ្លះដូចស្ទាយមិនដែរណែណែបានទេអូនអត់កើតទេលុស្រីយើងនៅលើគួរឈើមិនខ្លះខ្មៅលៀមផ្លិចចេញខ្មៅតែបងខ្លាញ់ពណ៌សក់អូនលៀមផសក់បត់ខ្លួនសក់ចាប់ប្រៃផ្សាយក៏បានហ្នឹងអញ្ចឹងប្រៃផ្សាយក៏ប្រៃទេអញ្ចឹងរំលេងសុបាយទៅកែដាក់លេខបដាបដាមកពេលណារំផងលក់ផងមិនខ្វល់រំច្រើនកើនអាយុចង់បានជាមួយដើមទ្រូងឌុងឌុងចាកុំព្រិចជាមួយនឹងផលិតផលចំខ្វាន់ណាគឺល្អខ្លាំងមែនតើចាហើយអ្នកចង់បានដើមទ្រូងណាI'm not gonna lie.
យើងចង់និយាយថាចេអឺកំដៅអារម្មណ៍ចាវាមើលខ្លួនឯងទេវាឈួតវាប៉ះតែមើលវាឡើងឆាតមួយភីឲ្យ friend តែទៅទៅហៅទៅបាច់មកដល់ខ្លួនអីគេទៅទួយអីគេទៅទីខ្ញុំឆ្លងមែនប៉ះនេះគេទេបត់ឯងបដាចាអត់ទេបត់នឹងឆ្លងមែននាងរំណយណយណយអូខេ fan តាបត់ទៀតខ្ញុំ live ចង់បងរវល់ទៅថ្ងៃខ្ញុំត្រូវឈៀងនឹងសិតយកបងប្អូនបងឈៀងសិតយកមួយសលេងឯងរំអងឈៀងវត្តអីឈៀងអត់ទេអត់គេលាក់អញ្ចឹងគេចេញតែនិយាយចប់ហើយគេលាក់សិនបាត់ឯគេវិញឥឡូវចង់រំបាត់ឯគេអូខេបងប្អូនទាំងអស់គ្នាណាចាអញ្ចឹងខ្ញុំរូបប្រធមបណ្ដាបណ្ដាសិនចាមិនដាក់ឲ្យបងប្អូនបងប្អូនប្រកាណាសិតមួយនេះបងប្អូនណាខ្ញុំបញ្ជាក់ជូនចាមុខជាប់មុខមុនមុខរស់សិននេះអស់តែ200ដុល្លារទេគឺបានដើមទ្រុងធំស្បែកស្អាតមុខសោខ្ចីចាណាបងខំបីខ្ញុំមានការថែម៉ាក់នេះស្នេហាបងខំបីគឺថែមសិតមិនជួយបងប្អូនណាគឺថែមសិតមិនជួយបងប្អូនហ្មងចាបងប្អូនត្រូវការអាចតម្លាក់លេខបានចាខ្ញុំថែមសិតមួយនេះជួយបងប្អូនណាអញ្ចឹងអ្នកដែលមានបញ្ហាស្បែកខ្មៅចាស្បែកមានបែកអាចរយក៏ដូចជានេះជាមួយនឹងដើមទ្រូងមានដើមទ្រូងស្វិតដើមទ្រូងមិនត្រូវមិនសូវធំណែនល្អយាធ្លាក់ចាអញ្ចឹងយើងប្រើត្រឹមតែមួយខែប៉ុណ្ណោះធានាថាដើមទ្រូងយើងឡើងល្អមែនតើគឺល្អខ្លាំងបងប្អូនត្រូវការតម្លាក់លេខចាគឺថ្ងៃនេះគឺនឹងមានខ្ញុំមានការថែមមួយកដោមួយជួយបងប្អូនណាបាទសិនជាបងប្អូនយកតែមួយចារំបត់លុយលុយរំអាកាទេបងពេលរំឃើញពេលរំចង់ឃើញក្រោយអូក្រោយឃើញទៅអីគេមកឲ្យឃើញកំចង់ឃើញចាចាំបងប្អូនចង់បានជាមួយនឹងឈុតនេះបងប្អូនអរគ្នាចាចាំបងប្អូនចង់បានជាមួយនឹងឈុតជាមួយនឹងដើមទ្រូងចង់ខ្វាន់បុងបុងគឺល្អប្រើមែនតើសម្រាប់បងប្អូនអត់មានដើមទ្រូងចាចង់បានដើមទ្រូងឡើងហើយលឿនបងប្អូនណាគឺប្រើត្រឹមតែ4ថ្ងៃឡើងទៅរហូតដល់1ខែគឺឡើងបាន 50% ទៅ 70% ចាហើយនេះខ្ញុំមានការថែមជាមួយបែបនេះចាយកមួយកំប៉ុងនេះខ្ញុំថែមជូនម៉ាស់2សន្លឹកណាបងប្អូនទាំងអស់គ្នាហើយថែមក្រែមមួយដើមទៀតត្រូវការតម្លាក់លេខចាឬក៏តម្លាក់ដែលចូលឆាតក៏បានដូចគ្នាណាបងប្អូនចាហើយសម្រាប់បងប្អូនដែលចង់បានជាមួយនឹងលេព្រះនាងចាចាំបងប្អូនយកឈុតលេណាតម្លៃឈុតនេះអត់ទៅ60ដុល្លារឯងបងប្អូនចាបានជាមួយនឹងឈុតស្ប៉ាមួយបានលេមួយប្រអប់ចាឈុតនេះអត់ទៅ60ដុល្លារនេះខ្ញុំមានការថែមបែបនេះចាឈុតនេះបងប្អូននេះចាឈុតនេះគឺខ្ញុំមានការថែមម៉ាស់មួយជាមួយនឹងនេះចាសិតមួយនឹងបងប្អូនត្រូវការតម្លៃលេបានចាគឺបានសិតមួយនឹងតែម្ដងណាឈុតអត់ទៅ60ដុល្លារទេបានជាមួយនឹងលេមួយប្រអប់ស្ប៉ាមួយចាត្រូវការយកបានចាគឺខ្ញុំមានការថែមជូនជាមួយនឹងម៉ាស់នេះ2សន្លឹកណាបងប្អូនមកភពលោកពីសន្លឹកចាចឹងយើងចង់ស្អាតគុំស្ដាយលុយចាគុំស្ដាយប្រើយើងចង់ប្រើរបស់ល្អយើងគុំស្ដាយដូចគ្នាបងប្អូនណាសម្រាប់បងប្អូនចង់ធ្វើដំណើរអាចតាក់តងបានណាបងប្អូនណាចាចឹងយើងរកស៊ីទៅចេះច្រើនណាបីលក់នោះលក់យកលុយទៅណាមិនលក់រកស៊ីលក់ផងក្រំផងវាសុវ័យហោះសុវ័យហេសុវ័យការពិតទៅពីរកមកលក់ក៏វាមិនកើតដែរដល់សុវ័យសុវ័យតែយើងថ្មីណែអ្នកមើលយើងអត់ទិញផលិតផលចាស់អូយបាត់ហ្នឹងអាយដោរាក់ជាប្រអាមានផ្អែមតែមានចោលរឿងរ៉ាវស្នេហានឹងហើយជួយវាច
ងជើងស្រីស្រីបន្តទៅចិត្តហើយគិតអានិតខ្លួនប្រុសប្រុសរយៈបំពួតគេមិនចង់នៅលឿនស្នេហ៍អំពលអំបែកចាឲ្យយុំលេចទៅI'm a lawyer.
្រោះរឿងមីតៃមានស្គមមីតៃរេចង់ភ្លឺដាក់មីតៃមានស្គមមីតៃរេចង់ឆ្លើយដាក់មីតៃមានស្គមមីតៃរេអញឈ្មោះមីតៃអញឈ្មោះមីតៃអញឈ្មោះមីតៃមានស្គមមីតៃរេចង់ភ្លឺដាក់មីតៃមានស្គមមីតៃរេចង់ឆ្លើយដាក់មីតៃមានស្គមមីតៃរេអញឈ្មោះមីតៃអញឈ្មោះមីតៃมีนาเพลือๆไปยังไม่ตายแวมาลอยมีนาเฉลยเฉลยไปยังไม่ตายแวมาลอยอันชมไม่ตายอันเมียนลอยมีนาลอบลอบไปยังไม่ตายแวมาลอยมีนาเพลือๆไปยังไม่ตายแวมาลอยมีนาเฉลยเฉลยไปยังไม่ตายแวมาลอยแวมาลอยมีตายแวมาลอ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 ยจังไหนยอดอุ่นสาดิสาเพลิดดีสาดิสาเพลิดดีอุ่นสาดิสาเพลิดดีสาดิสาเพลิดดีอุ่นเพลินได้บอกนึกนู่นเคลิบคืนอุ่นสาดคลั่งนาจังตัวแย่อุ่นสาดนาปีเซยเป็นนัดได้บงในขนมคลับบงเคยสาดเดียวออคนประสาทสาดนั้นโดยสาเพลินสลีบเขาเคยเอาเซ็กซี่รูสไนส์ไว้จนทั่วโอแม่วาวบนรุ่นน้ำเบบี้ทั่วเราเบบี้อุ่นประจิสาดนั้นในกล่องเพลินปัจจุบันใบแบบในบงมืออุ่นตัวใบเน่ปัจจุบันลอยทางนั้นอุ่นสาดโดยสาเพลินบ่งคือบ่งเป็ดโอนมกรบบดโคบ่งจังนายยอดโอนสาบิสาเพลิดเพลินโอ้ยสาบิสาเพลิดเพลินโอนสาบิสาเพลิดเพลินโอนสาบิสาเพลิดเพลินสาบิสาเพลิดเพลิน
ជាបែបណាអ្នកលក់ដូរម្ដងមិញសេចខូចឥឡូវធ្វើអ្នកធំត្រូវណាមីកូនស្វាយរកផ្ញើបានវិញណាមីកូនអស់ចាខ្ញុំឆាប់ទៅអញ្ចឹងគ្រូតាតង់ចូលស្តុកឯអូនអូយហត់ណាអូយក្ដៅតែសុបាយម្យ៉ាងតែប្រដូចបានតែឈាមយើងហាត់អញ្ចឹងទៅខ្ញុំយកសាច់គុកស្អាតពួកយើងមានអីត្រូវខ្មាច់អីពួកយើងហាត់ប្រានតាខ្ញុំហាត់ប្រានតរមទេបងប្អូននិយាយមែនបានយើងខ្ញុំស្អាតហើយញ៉ាំដែលមានស្លីបទៀតទៅយើងខ្ជិលទៅក្លឹបយើងរមអញ្ចឹងទៅអូយមកឯងរមប្រដឹងឥឡូវណាគេគឺអាយុយើងវែងបាយខាត់ទៅពេកហត់ហងខ្លាំងចេះកវិសក់ដូចខ្ញុំកន្លោះសក់អូយក្តៅនេះមានអារម្មណ៍តែក្តៅបងអញតិចមក300ទៅលុយហើយមក10ភ្លឹក1000នេះគាត់បាល់អូយបងប្អូនឯនេះអឺអូខេហ្វានតាចេះអ្នកណាយកខ្ញុំបាត់អស់សិន10នាទីជាងទៀតឈូតបាយ10នាទីខ្ញុំបាត់ហើយណាចាំបងប្អូនឯគាត់ចង់ទិញតម្លាក់លេទិញតម្លាក់លេចាំអត់តម្លាក់គឺអត់បានសិនតិច3 4ថា5 4 10ទុកឲ្យឈ្នះហ្នឹងការហ្នឹងហូរញ៉ឹងហ៎បងប្អូនស្អាតម៉េចអូខេហ្វានទាំងអស់គ្នាតោះអញ្ចឹងប្រម៉ូសិនយើងខ្ញុំប្រម៉ូសិនទៅពេលដែលខ្ញុំឡាយនេះចាបងប្អូនទាំងអស់គ្នាគាត់ចង់បានជាមួយនឹងDennis Slim ចា Dennis Slim នេះគឺល្អខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងរាង Slim រាងស្អាតដើមដៃសាឡូនតាកៀកធំចង្កេះទូចាគឺល្អប្រាមែនទែនណាគឺប្រាជាមួយនឹង Dennis Slim នេះបានចាគឺតម្លៃវាគឺជូនតែមួយ set វាតែ100ដុល្លារទេចាគឺល្អប្រសើរប្រើភ្លាមត្រឹមគឺត្រឹមតែ10ថ្ងៃប៉ុណ្ណោះគឺស្រកបាន3ទៅ4គីឡូចាអត់ធ្វើទុកឲ្យវៃទាំងអស់ចាគឺ Dennis Slim នេះល្អខ្លាំងមែនទែនចាគឺញ៉ាំបានទាំងបរោះញ៉ាំបានទាំងស្ត្រីណាមិនបាច់តមអាហារទេចាបងប្អូនយកសេតមួយនេះបងប្អូនចាគឺអស់តែ100ដុល្លារគឺថែមកដោនេះឈុតបងប្អូនមួយសំទោសចាកដោមួយនេះចាឆ្លងចានេះចា100ដុល្លារគឺថែមជាមួយនឹងសេតកដោនេះមួយឈុតបងប្អូនណាប៉ុន្តែបើបងប្អូនចង់យកជាមួយដើមទ្រូងចង់ណាខ្លះដែលមានដើមទ្រូងស្្វិតដើមទ្រូងមិនតឹងណែនជាធ្លាក់ដូចយាយចាស់បងប្អូនកុំភ័យណាប្រើជាមួយនឹងចង់ខ្វាន់វងវងនេះបានចាចាគឺវាល្អខ្លាំងមែនទែនប្រើនេះដែលមានដើមអត់សូវមានដើមទ្រូងស្រីស្រីយើងតែគាត់ដោះស្្វិតចានិយាយគឺដោះស្្វិតចាបងប្អូនចង់បានដើមទ្រូងធំហើយព្រោះថាវាមិនយាធ្លាក់បងប្អូនប្រើបានជាមួយនឹងចង់ខ្វាន់ឌុងឌុងនេះបានចាគឺប្រែនេះខ្ញុំតោះចាគឺល្អប្រើណាបងប្អូនការញ៉ាំគឺងាយស្រួលមែនតើចាខ្ញុំឲ្យលេខមួយមកចាគឺយើងញ៉ាំបងប្អូនគឺយើងញ៉ាំគឺយើងញ៉ាំមុនចូលគេចាពីពីក្របបងប្អូនញ៉ាំតែពីពីក្របទេចាគឺល្អមែនតើណាបងប្អូនត្រូវការតម្លាក់លេខចូលតម្លាក់លេខក្នុងការ Like ក៏បានក្នុងឆាតក៏បានបងប្អូនត្រូវការណាជាមួយនឹងចង់ខ្វាន់ឌុងឌុងនេះគឺល្អប្រើមែនតើបងប្អូនចា
គឺមានបាក់នេះបងប្អូនណាចាគឺនាងខ្ញុំទិញមួយសេតនេះក៏អស់តែ200ដុល្លារទេដាក់សភើមកមួយគឺនាងខ្ញុំមានការថែមបែបនេះអូនចាគឺមានថែជាមួយនឹងកាដូមួយនេះជូនបងប្អូនណាគឺថែមជាកាដូមួយជូនបងប្អូនតែម្ដងចាត្រូវការតម្លាក់លេខចាគូល្អប្រើមែនតែនចាធានាគឺល្អមហាសែនល្អណាបងប្អូនត្រូវការតម្លាក់លេខចាហើយបងប្អូនចង់បានជាមួយនឹងឈុតនេះបងប្អូនចាអឺសួស្ដីអូននិវ៉ាន់បងឲ្យបុគ្គលិកបងដឹកទៅអូនសម្លាញ់ណាឲ្យដឹកទៅឲ្យពើមាសបងពងតឡាយហ៎អូខេបងប្អូនចាហើយបងប្អូនយប់ហ្នឹងក៏ភ្លេចតាមដានជាមួយនឹងនាងខ្ញុំចានៅកបោកមកទឹកបទឹកក៏អាងមកទឹកថ្មីចាស់គឺមានទាំងអស់បងប្អូនណាចាបងប្អូនចង់បានកបោកដូចគ្នាចាំមើលឡាយទៅយប់ម៉ោង8យប់ណាគឺនាងខ្ញុំមានការឡាយជាមួយនឹងខោអាវចាកបោកស្អាតស្អាតប្រេនប្រេនណាខាងកំពង់ចាមមានលក់អត់បងខាងកំពង់ចាមអត់មានសាខាអូនត្រូវការអាចចង់បានបានអូដឺពីឥឡូវទៅបានណាគឺមានកដោថែមដូចគ្នាបើមាសចាអញ្ចឹងបងប្អូនចង់បានជាមួយនឹងកលូតាចាកលូតានេះគឺថាប្រយោជន៍វាជួយច្រើនយ៉ាងមែនទែនចាជួយឲ្យផ្លាស់ប្ដូរកោសិកាចាស់មកថ្មីគឺស្អាតក្មេងជាងវ័យចាណាសុស្ដីបងអត់ចាណាមានការថែមទេបងអឺ3ប្រអប់នេះនាងខ្ញុំគិតជូនតែ180ដុល្លារទេបងប្អូនណាគិតតែ180ដុល្លារទេគឺល្អខ្លាំងមែនទែនចាបងប្អូនត្រូវការទម្លាក់លេខចា3គិតតែ180ទេថែមកដោនេះមួយណាចាគឺនាងខ្ញុំថែមកដោជូនបងប្អូនមួយណាខាងកំពង់ធំគាត់កូនឯងយកឯងអូដឺពីឥឡូវទៅកូនគឺម៉ែរៀបចំជូនដូចគ្នាណាគឺផ្ញើជូនភ្លាមភ្លាមណាកូនឯងត្រូវការកូនឯងតម្លាក់លេខកូនតម្លាក់លេខចូលឆាក់ក៏បានតម្លាក់លេខក្នុងការ Live ក៏បានដូចគ្នាកូនណាណាកូនព្រមដល់មែនកូនស្រីស្រីមីណាលោកកូនល្អមែនតើកូនឯងត្រូវការតម្លាក់លេខធ្វើការតម្លាក់លេខកូនស្រីមហាសែនល្អគេយកឲ្យនៅអូនបងខឹកអូនឯងមានគេកំងអញ្ចឹងណាហើយទៅគេឲ្យបងនោះសួរឯងថាលក់ប៉ុន្មាន60ដុល្លារបងមួយប៉ុន្តែបងចូលឥឡូវយើងគិតថា50ជុំលក់តាបងលក់80ដុល្លារបងអានោះ80បងតម្លៃ5ដុល្លារបងយកមកតាមកពេលលក់ហើយឯងខ្លួនហ្នឹងអូយវត់ថប់វិញនឹងជំនួយជ័យតាមខ្ទុះដាក់ឲ្យបាក់ណាញោមបងគេកំងច្រើននោះនេះខ្ទុះដើរខ្ទុះហ្នឹងសារផ្ទុះអ្នកចង់បានវិញអីនៅខែទេអីនៅខែចាក់ដាក់លុយមកបងមកអីវ៉ាន់ទុកគេឲ្យលេខសាប់មួយណាទៅខាងណាផ្ញើទៅឲ្យបងខោទៅរកចាទៅខាងណាវិញចាំបងបងអូនពុកម៉ែដែលគាត់ចង់បានគឺមានទាំងអបលទ្ធផលចាស់ពីចុងជើងដល់ចុងសក់បងចង់ស្អាតស្អាតមែនតើចាំបងអូនពេលនេះពេលគាត់មានបញ្ហាសក់ជ្រុះសក់បែកចុងហើយសក់មិនងាយនឹងដោះណាបងប្អូនឲ្យប្រើជំនួយដេននេះហែបានចានេះគឺល្អខ្លាំងបងប្អូននេះចាគឺមានប៉ានេះបងប្អូនណាចាដេននេះហែឡេល្អប្រើណាស់នឹងល្អមែនទែនអូនចាចាបងប្អូនក៏ចង់បានសេតមួយនេះណាគឺបានជាមួយនឹងឡេលីអូឈុតសាប៊ូកសដេននេះហែចាតម្លៃគឺគិតជូនតែ55ដុល្លារទេថែមជូនម៉ាស់2សន្លឹកណាបងប្អូនត្រូវការតម្លាក់លេខឬក៏ខតាមលេខទូរស័ព្ទដែលកំពុងដាក់ក្នុងការ Line នឹងបងប្អូនណាចាបងប្អូនត្រូវការតម្លាក់លេខចូលឆាតក៏បានដែរបងប្អូនចាចាបងប្អូនឯងក៏មានបញ្ហាជាមួយនឹងឡេមានបញ្ហាជាមួយនឹងស្បែកមុខចាផ្ទៃមុខស្រអាប់ខ្មៅជាំកុំភ័យបងប្អូនណាពេលខ្លះបងប្អូនដែលគាត់មានបញ្ហាហ្នឹងគឺគាត់មានបញ្ហាដូចជាគាត់អត់ស្អីថានេះអត់ដូចជាមុខគាត់ហ្នឹងគឺមានបញ្ហាជាំចាគឺជាំខ្លាំងបងប្អូនកុំភ័យណាអាចប្រើជាមួយនឹងឈុតមុខនេះបានចាគឺតម្លៃវានាងខ្ញុំគិតជូនតែ70ដុល្លារទេនាងខ្ញុំថែមជាមួយនឹងឡេជាមួយនេះចាជាមួយនឹងឈុតម៉ាស់ប្រភពលោកនេះ2សញ្ញាបងប្អូនត្រូវការតម្លាក់លេខចាស្វាយរៀងនៅអូនឯងត្រូវការតំណាងបានណា
អាយឆាតចូល account តបតមកអូនសម្លាញ់យ៉ាគឺបានតែប៉ុណ្ណាចាំគាត់ចាំអញគាត់ចាគាត់សុខខុសពេលឥតត្រេះគេចាំយូទូសាប់ឆាតគេថាំងសួរចឹងណាសួរទាំងឈុំណាអឺអញចាំស្ដាប់ខ្ញុំមុនផងមកខ្លាចឥឡូវចាំបងចាំល្ងាចខ្ញុំវេឲ្យខ្ញុំវេលុយឲ្យម៉ែញ៉ាំបងព្រោះឥឡូវខ្ញុំអូខេអូល្ងាចល្ងាចអីប៉ឹងមិនចាំដាក់លុយចូលឆាតបងមកណាចាំបងប្អូនឯងគាត់ត្រូវការចង់បានដើមទ្រុងធំចង់បានស្បែកស្អាតកំភេចជាមួយនឹងផលិតផលក្រុម Denny Khwan ចាគឺមានទាំងអស់បងប្អូនណាអ្នកដែលគាត់ចង់បានអាចតម្លាក់លេខបានចា Denny Collagen នេះតម្លៃ3ប្រអប់គិតជូនតែ120ដុល្លារទេចាគឺល្អខ្លាំងមែនតើណាបងប្អូនត្រូវការតម្លាក់លេខចាគឺល្អមែនតើណាបងប្អូនចង់បានចាគឺតម្លាក់លេខចាតម្លៃ3គឺតែ120អូនគឺល្អខ្លាំងមែនតើចាហើយណាចង់បានជាមួយនឹងសម្រោបងប្អូនណា Denny Slim នេះគឺមហាសែនល្អចាតម្លៃវាគឺនាងខ្ញុំគិតជូនតែមួយសេតហ្នឹងគឺតែ100ដុល្លារទេថែមកដោមួយបងប្អូនណាចាគឺថែមកដោជូនបងប្អូនមួយជូនកដោមួយនេះជូនបងប្អូនណាបងប្អូនត្រូវការតម្លាក់លេខចាត្រូវការតម្លាក់លេខណាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បានផលិតផលមិនថាយកទៅលក់បន្ថែមឬក៏ចង់កាត់ជាមុខរបរគឺមានទាំងអស់បងប្អូនអាចឆាតចូល account ដោយផ្ទាល់គឺ reply ជាមួយភ្លាមភ្លាមតែម្ដងចាជួនកាលបងប្អូននៅតាមខេត្តក៏អត់ដឹងចាអាចបញ្ជាក់ពីព័ត៌មានពីខ្ញុំពីខ្ញុំច្បាស់តែម្ដងចាគឺឆាតមកផ្ទាល់ណាឬក៏អ្នកចង់ទីផលិតផលអាច call តាមលេខទូរស័ព្ទ order គឺបានភ្លាមភ្លាមគឺមានកដោជូនដូចគ្នាណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងនាងខ្ញុំនេះកម្លាយតែប៉ុណ្្នឹងបងប្អូនស្អីអឺខ្ញុំដឹងខ្ញុំទុកកម្លាំងខ្ញុំ live លក់កាបូបបងប្អូនទាំងអស់គ្នាចាទៀតទៀតវាឈឺហើយចាំមើលវាថ្ងៃវាឈឺគឺខ្ញុំ live លក់កាបូបចាស់ជាមួយនឹង account Denny Khwan គេថាឲ្យ live account Denny ណា account ខ្ញុំមិនដឹងពួកអីអឺកាបូប Denny សល់ច្រើនបងប្អូនណាអញ្ចឹងអ្នកចាំទិញកាបូប Denny ម្ដងចាយប់នេះដឹងកាបូប Denny គឺ brand brand កក់ចាស់ complete គ្រប់ត្រួតផលិតផលនឹងកាបូបចាស់គឺមានទាំងអស់ណាបងប្អូនទាំងអស់គ្នាអត់តន់ទៅណាទៀតនេះលេខគាត់មួយដែរចឹងផ្លេចណប់ចិត្តណាត្រូវការចូលក្នុងឆាតមកចាកុំផ្លេចក្តៅបក់អត់សិតទៅចឹងបានតាណប់ចិត្តយកមកសេតវាអស់តែ200ដុល្លារណប់ចិត្តឡើងឡើងលឿនហ្មងណប់ចិត្តសើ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 តហ្មងបបាយក្តិនហ្មងកុំអីអីគេនៅណាមិញគេកត់ដែរโอเคបងអត់គេផ្ញើទៅតាមរិះអូនថាបានអីចឹងបងគេផ្ញើឲ្យអូនមិនហៅវិញទៅយូរអត់កាន់កត់អឺរិះអូនថាបើតើអូនឯងនៅខេត្តណាអូនសំនឹកជាโอเคហ្វាន់អរគុណចាអញ្ចឹងអ្នកគាត់ចង់បានផលិតផលគឺមានកដោថែមទាំងអស់ណាចង់បានដើមទ្រុងធំណែនល្អចាអាចប្រៃមើលចង់ខ្វាន់ពុងពុងនេះបានចាគឺល្អប្រសើរណាចាឌុំឌុំដាក់ទៅឌុំឌុំហ្មងគឺវាឡើងលឿនណាបងប្អូនអញ្ចឹងបងប្អូនត្រូវការគឺភៀមភៀបស៊ីស៊ីគឺដើមទ្រុងនេះហើយចាតម្លៃគឺជូន3200ដុល្លារទេបងប្អូនចា3ទៅ200ដុល្លារបងប្អូនត្រូវការតម្លាក់លេខបានចាតម្លាក់លេខចូលឆាតតម្លាក់លេខក្នុងការឡាយចាណាបានទាំងអស់ឬខតាមលេខទូរស័ព្ទកំពុងដាក់ក្នុងលើអេក្រង់នេះផងដែរចាគេឡាយតែប៉ុណ្្នឹងឯងតោះបិទបើអូខេបងប្អូនអរគុណចាអស់ជួបមើលខ្ញុំនៅពេលយប់នេះគឺឡាយមកប៉ុណ្ណឹងយប់ចាជាមួយនឹងកាបូបចាស្អាតមែនតើអូខេបាយបាយណប់ចិត្តកូនកូន